ចាសសូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តជាទីមេត្រីនៅក្នុងពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានព្យាករណ៍ថ្មីមួយមកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់បានស្ដាប់នឹងទស្សនាកំសាន្តបន្តទៀតផងដែរចាសតាមរយៈអត្ថបទព្យាករណ៍ថ្មីនេះគឺមានចំណងជើងថាក្រសួងប្រកាសបន្ទាន់កម្ពុជារងឥទ្ធិពលព្យុះមួយធ្វើឲ្យចុះត្រជាក់ដល់ជាង10អង្សាស្ទើរទូទាំងប្រទេស ចាសនៅព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2020នេះក្រសួងធនធានទឹកនិងអូតូនីយមបានបង្ហាញការព្យាករណ៍ឃើញថាវិសម្ពាធចាត្រូពីខល depression ដែលបានកំពុងស្ថិតនៅសមុទ្រចិនខាងត្បូងបាននឹងបង្កើនឥទ្ធិពលរបស់ខ្លួនទៅជាកូនព្យុះទី 23 ដែលមានឈ្មោះថាក្រវ៉ាញ់តាមការព្យាករណ៍ព្យុះនេះនឹងធ្វើដំណើរទៅទិសខាងលិច ចូលគេចុងជ្រោយឥណ្ឌូចិនខាងត្បូងប្រទេសវៀតណាមនៅថ្ងៃទី26ខែធ្នូឆ្នាំ2020ហើយនឹងថមថយទៅជាវិសម្ពាធចាត្រូពីខលឌីប្រេសិននៅពេលដែលចូលមកកាន់ទីក្រុងកាន់ធើនិងខេត្តចូដុងភៀកខាងត្បូងប្រទេសវៀតណាមនៅថ្ងៃទី27ខែធ្នូឆ្នាំ2020 រួចបន្តដំណើរចាចូលមកកាន់ខេត្តកំពតនិងខេត្តព្រះសីហនុប្រទេសកម្ពុជានៅថ្ងៃទី 24 ខែធ្នូឆ្នាំ 2020 វិសម្ពាធនេះបានថមថយឥទ្ធិពលទៅជាសម្ពាធទាបចាលោព្រះសើរបានចូលទៅកាន់សមុទ្រប្រទេសកម្ពុជានិងឈូងសមុទ្រថៃរួចបន្តដំណើរទៅខេត្តសុរតនីចាប្រទេសថៃ លក្ខណៈបែបនេះចាប់បានធ្វើឲ្យប្រទេសកម្ពុជាចាប់ពីថ្ងៃទី 23 ដល់ទី 24 ខែធ្នូឆ្នាំ 2020 ប្រែប្រួលអាកាសធាតុដូចខាងក្រោមចាប់បណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងកំពង់រាបឥសានផ្ទៃមេឃមានពពកច្រើនសីតុណ្ហភាពអបបរមានឹងធ្លាក់ចុះមកនៅរង្វង់ពី 17 អង្សាទៅ 20 អង្សាសេ ចាក់បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលផ្ទៃមេឃមានពពកច្រើនសីតុណ្ហភាពអបបរមានឹងចុះមកនៅរង្វង់ពី 18 អង្សាទៅ 21 អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅ មធ្យមបណ្ដាខេត្តនៅតំបន់មាត់សមុទ្រពិសេសខេត្តកំពតនិងព្រះសីហនុផ្ទៃមេឃមានពពកច្រើនដេតដាសសីតុណ្ហភាពអបបរមា នឹងចុះមកនៅរង្វង់ 20 អង្សាទៅ 23 អង្សាសេនឹងអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅបង្គួរមានខ្យល់បោកបក់ខ្លាំងៗលាយឡំជាមួយនឹងរលកសមុទ្រដែលមានកម្ពស់ខ្ពស់ខ្ពស់ចាពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីសម្រាប់អត្ថបទព័ត៌មានព្យាករណ៍ដែលនាងខ្ញុំបានជម្រាបជូននៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹង សូមអរគុណរាល់ការតាមដានស្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសូមប្រិយមិត្តជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវអត្ថបទព័ត៌មានថ្មីៗនិងចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃផងដែរចាសូមអរគុណសូមគោរពលា